គីមានន័យថាអ្នកដែលកាន់កាប់អចលនវត្ថុដោយស្របច្បាប់ប៉ុន្តែមិនទាន់មានបានកម្មសិទ្ធិក៏មានសិទ្ធិប្រហាក់ប្រហែលនឹងកម្មសិទ្ធិករដែរគឺមានសិទ្ធិប្រើប្រាស់សិទ្ធិអាស្រ័យផលដូចជាជួលប្រវាសជាដើមនិងមានសិទ្ធិផ្ទេរកម្មសិទ្ធិបន្តដូចជាលក់ឬក៏ចែកជាគេមរតកទៅឲ្យកូនចៅបានភូគីដែលកាន់កាប់អចលនវត្ថុត្រឹមត្រូវតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់ក្នុងរយៈពេល5ឆ្នាំជាប់ៗគ្នាអាចក្លាយទៅជាម្ចាស់កម្មសិទ្ធិបានក៏ប៉ុន្តែច្បាប់ភូមិបាលដែលចូលជាធរមានកាលពីឆ្នាំ2001បានបិទបញ្ចប់រាល់ការចូលកាន់កាប់ដីធ្លីក្នុងឋានៈជាភូគីមានន័យថាច្បាប់ទទួលស្គាល់តែអ្នកចូលកាន់កាប់មុនឆ្នាំ2001ប៉ុណ្ណោះអ្នកដែលចូលកាន់កាប់ក្រោយច្បាប់ភូមិបាលឆ្នាំ2001ចូលជាធរមានត្រូវចាត់ទុកថាជាការកាន់កាប់ដោយខុសច្បាប់ក៏ប៉ុន្តែច្បាប់ភូមិបាលនេះក៏បានបង្កើតយន្តការមួយដែរដែលមានជួយដល់ប្រជាពលរដ្ឋកម្ពុជាក្រីក្រដែលគ្មានដីនោះគឺការធ្វើសម្បទានដីសង្គមគិច្ចនៅថ្ងៃនេះបណ្ឌិតហែលចម្រើននឹងត្រឡប់មកបកស្រាយបំភ្លឺអំពីសម្បទានដីសង្គមគិច្ចនេះដោយចាប់ផ្ដើមជាបឋមអំពីលក្ខណៈសម្បត្តិនៃអ្នកដែលអាចទទួលបាននៅដីសម្បទានសង្គមគិច្ចលក្ខណៈសម្បត្តិជាមូលដ្ឋានសម្រាប់អ្នកដែលជាមុខសញ្ញាទទួលសម្បទានដីសង្គមគិច្ចនេះគឺមាន5យ៉ាងទី1គឺត្រូវតែមានសិទ្ធិជាខ្មែរទី2គឺជាមេគ្រួសារដែលមានសមាជិកចាប់ពី2អ្នកឡើងទៅទី3គឺត្រូវតែបំពេញលក្ខណៈវិនិច្ឆ័យខាងផ្នែកហិរញ្ញវត្ថុគាត់មានកម្រិតជីវភាពមួយដែលក្រីក្រតាមការកំណត់របស់ស្ថាប័នមានសមត្ថកិច្ចទី4គឺគាត់មិនត្រូវជាកម្មសិទ្ធិករឬក៏ជាអ្នកកាន់កាប់ចោរចាប់ឬដីណាមួយនោះទេមិនឯងក៏អត់មានដីសោះហើយនឹងទី5គឺគាត់ត្រូវតែមានលទ្ធភាពក្នុងការបំពេញកិច្ចការងារនិយាយទៅគឺមានលទ្ធភាពកាន់កាប់ដីជាសម្បត្តិដីសង្គមកិច្ចនេះបាទលើកទីនេះគឺមានបុគ្គលមួយចំនួនទៀតដែលច្បាប់កំណត់ថាគាត់មានសិទ្ធិដោយស្វ័យប្រវត្តិតែម្ដងគឺមានដូចជាមេគ្រួសារជាស្ត្រីដែលបាត់បង់សមត្ថភាពឬក៏ជាអតីតយុទ្ធជនដែលបាត់បង់សមត្ថភាពឬក៏ជាយោធិនដែលរំសាយពីកងទ័ពមកតើដីសម្បត្តិសង្គមគិច្ចនេះត្រូវផ្ដល់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃឬក៏ត្រូវមានបង់ថ្លៃឈ្នួលអ្វីដែរសម្បត្តិដីសង្គមគិច្ចជាការចែកដីធ្លីជូនទៅដល់ប្រជាពលរដ្ឋក្រីក្រអតីតយុទ្ធជនពលីពិការឬក៏បាត់បង់សមត្ថភាពពលកម្មគឺមិនយកកម្រៃទេបាទតើសម្បត្តិនឹកមានន័យថាអ្នកដែលទទួលបានដីសម្បត្តិសង្គមគិច្ចនេះអាចកាន់កាប់ដីនេះបានក្នុងរយៈពេលប្រមាណឆ្នាំអ្នកដែលទទួលបាននៅដីសម្បត្តិសង្គមគិច្ចត្រូវតែកាន់កាប់ដីដែលបានបែងចែកក្នុងក្របខ័ណ្ឌនៃផែនការសម្បត្តិដីសង្គមគិច្ចនេះក្នុងរយៈពេល5ឆ្នាំដើម្បីក្លាយខ្លួនទៅជាម្ចាស់កម្មសិទ្ធិលើដីនោះមានន័យថាគាត់ត្រូវតែបំពេញកាតព្វកិច្ចនៃការកាន់កាប់ប្រើប្រាស់ដីធ្លីបង្កមកកាន់ផលលើដីដែលបានចែកឲ្យក្នុងក្របខ័ណ្ឌនៃសម្បត្តិដីសង្គមគិច្ចនេះក្នុងរយៈពេល5ឆ្នាំបើសិនជាគាត់មិនបំពេញទេគាត់បាត់បង់សិទ្ធិលើដីនឹងប៉ុន្តែបើសិនគាត់បំពេញគាត់មានសិទ្ធិទទួលបាននៅសិទ្ធិកម្មសិទ្ធិលើដីនោះមានន័យថាគាត់អាចស្នើសុំបានកម្មសិទ្ធិលើដីសម្បត្តិសង្គមគិច្ចនេះអញ្ចឹងមានន័យថាអ្នកដែលទទួលបានដីសម្បត្តិសង្គមគិច្ចក៏មានសិទ្ធិដូចជាភូគីមានន័យថាអ្នកដែលកាន់កាប់ដីស្របច្បាប់ពីមុនឆ្នាំ2001នោះមកដែរចំពោះករណីនេះគឺខុសផ្នែកខ្លាំងអំពីសិទ្ធិភោគៈគឺភោគីមានសិទ្ធិប្រើប្រាស់អាស្រ័យផលហើយនឹងផ្ទេរបានហើយគាត់អាចលក់អាចឲ្យដីរបស់គាត់ទៅឲ្យអ្នកណាផ្សេងទៀតបានចំពោះសម្បត្តិនិកនៃសម្បត្តិសង្គមគិច្ចនេះគាត់មិនអាចធ្វើការផ្ទេរសិទ្ធិបានទេគឺគាត់ត្រូវតែបំពេញកាតព្វកិច្ចដែលកំណត់នៅក្នុងកិច្ចសន្យាសម្បត្តិដីសង្គមគិច្ចដែលគាត់បានចុះជាមួយស្ថាប័នមានសមត្ថកិច្ច
តាមពិតទៅចំពោះសម្បត្តិដីសង្គមគិច្ចនេះគឺជារបៀបដែលរដ្ឋាភិបាលបែងចែកដីធ្លីជូនទៅដល់ប្រជាពលរដ្ឋក្រីក្រជួបប្រទះការលំបាកឬក៏ទទួលរងផលប៉ះពាល់មកអំពីគម្រោងអភិវឌ្ឍន៍ផ្សេងៗជាដើមប៉ុន្តែជាយន្តការមួយដែលសម្រាប់ទប់ស្កាត់មិនឲ្យប្រជាពលរដ្ឋក្រីក្រនោះគាត់យកដីទៅលក់បន្តទៀតដែលធ្វើឲ្យគាត់នៅតែក្រដដែលដោយសារតែគាត់មិនបានកាន់កាប់ដីធ្លីថែរក្សានិងធ្វើអាជីវកម្មផលិតកម្មបង្កកម្មផលលើដីនឹងហេតុដូច្នេះបានជាច្បាប់កំណត់ថាប្រជាពលរដ្ឋដែលទទួលបាននៅសម្បត្តិដីសង្គមគិច្ចនេះចាំបាច់ត្រូវតែនៅថែរក្សាអាស្រ័យផលប្រើប្រាស់លើដីនឹងក្នុងរយៈពេល5ឆ្នាំដើម្បីទទួលបាននៅសិទ្ធិកម្មសិទ្ធិលើដីនោះប្រសិនបើនៅក្នុងរយៈពេលកាន់កាប់ដីមិនទាន់គ្រប់5ឆ្នាំស្រាប់តែសម្បត្តិនឹងទទួលមរណភាពតើសម្បត្តិដីសង្គមគិច្ចនឹងត្រូវរលាយជាស្វ័យប្រវត្តិហើយដីសម្បត្តិត្រូវប្រគល់ទៅឲ្យរដ្ឋវិញឬក៏កូនចៅដែលជាទីយាទរបស់អ្នកស្លាប់នឹងអាចកាន់កាប់បន្តបានចំពោះករណីដែលសម្បត្តិនិកសង្គមគិច្ចនេះទទួលមរណភាពមុនកាលកំណត់រយៈពេល5ឆ្នាំនេះទីយាទរបស់គាត់បានន័យថាក្រុមគ្រួសារនៃសពដែលជាអ្នកទទួលបាននៅសម្បត្តិដីសង្គមគិច្ចនេះគាត់មានសិទ្ធិបន្តអនុវត្តកម្មវិធីសម្បត្តិដីសង្គមគិច្ចនេះបានឲ្យបានគ្រប់5ឆ្នាំដើម្បីមានសិទ្ធិស្នើសុំបានកម្មសិទ្ធិបានន័យថាសម្បត្តិដីសង្គមគិច្ចมันអាចត្រូវរលាយរលត់ដោយស្វ័យប្រវត្តិដោយសារតែហេតុនៃមរណភាពរបស់សម្បត្តិនិកសង្គមគិច្ចនេះបានទេខ្ញុំចង់សួរបញ្ជាក់សំណួរចុងក្រោយមួយទៀតនៅក្នុងករណីដែលសម្បត្តិដីសង្គមគិច្ចហ្នឹងត្រូវផ្ទេរជាមរតកទៅឲ្យកូនចៅអញ្ចឹងតើរយៈពេល5ឆ្នាំដែលច្បាប់តម្រូវឲ្យកាន់កាប់ដើម្បីបានខ្លាយទៅជាម្ចាស់កម្មសិទ្ធិលើដីហ្នឹងត្រូវចាប់ដើមរាប់ពីដើមឡើងវិញឬក៏អាចរាប់បន្តពីមុនមកបាទកន្លែងនេះគឺច្បាប់យើងមិនដូចជាមិនបានកំណត់ឲ្យច្បាស់អំពីថាតើរយៈពេលបន្តគឺចាប់ពីពេលណាទេប៉ុន្តែជាគោលការណ៍ហើយគោលការណ៍នេះអាចយកជាការបានគឺត្រូវតែរាប់គិតចាប់តាំងពីពេលដែលសពនោះបានទទួលនៅសិទ្ធិសម្បត្តិដីសង្គមគិច្ចពីរដ្ឋមានន័យថាចាប់ពីពេលដែលចូលកាន់កាប់ដំបូងមិនមែនចាប់ពីពេលដែលគាត់កាន់កាប់ក្រោយពីមរណភាពរបស់អ្នកសម្បត្តិនិកសង្គមគិច្ចនោះទេសូមអរគុណលោកហែលចម្រើនខ្ញុំសូមរំលឹកឡើងវិញថាបណ្ឌិតហែលចម្រើនបានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតច្បាប់ពីសាកលវិទ្យាល័យប៉ង់តេអង់សោះបននៅទីក្រុងប៉ារីប្រទេសបារាំងហើយនិខេបបទបណ្ឌិតរបស់លោកគឺសរសេរអំពីវិវាទដីធ្លីនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នលោកជាសាស្ត្រាចារ្យផ្នែកនីតិឯកជននៅតាមសាកលវិទ្យាល័យមួយចំនួននៅក្នុងទីក្រុងភ្នំពេញបញ្ហាដីធ្លីនៅតែជារឿងចម្រូងចម្រាសមួយនៅប្រទេសកម្ពុជារបបកម្មសិទ្ធិចាស់មុនឆ្នាំ1979ត្រូវបានគេលុបចោលអ្នកដែលកាន់កាប់ដីធ្លីក្រោយឆ្នាំ1979នៅតែមានច្រើនគ្នាដែលកាន់កាប់ដោយគ្មានបានសម្គាល់កម្មសិទ្ធិដូច្នេះបានជាមានវិវាទកើតឡើងជាញឹកញាប់ជុំវិញបញ្ហាដីធ្លីនេះក្នុងនីតិយុត្តិដឹងអំពីច្បាប់នេះខ្ញុំនឹងលើកយកបញ្ហាដីធ្លីមកនិយាយមុនគេដោយចាប់ផ្ដើមដំបូងនៅថ្ងៃប្រហ័ននេះអំពីការកាន់កាប់ដីដែលមិនមានបានដោយមានការឆ្លើយបំភ្លឺពីបណ្ឌិតហែលចម្រើនជំរាបសួរលោកហែលចម្រើនបាទជំរាបសួរលោកហែលចម្រើនចាប់ការសិក្សាថ្នាក់បណ្ឌិតច្បាប់ពីសាកលវិទ្យាល័យប៉ារីទី1នៃប្រទេសបារាំងហើយនៅខេត្តបបតសរសេរតាក់ទងទៅនឹងវិវាទដីធ្លីនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះលោកហែលចម្រើនជាប្រធាននាយកដ្ឋាននីតិកម្មនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធានផ្នែកសិក្សានិងវិភាគគោលនយោបាយអភិបាលកិច្ចនៃឧត្តមរងភាសាសេដ្ឋកិច្ចជាតិជាសាស្ត្រាចារ្យផ្នែកនីតិឯកជននៅតាមសាកលវិទ្យាល័យមួយចំនួនហើយក៏ជាសមាជិកគណៈកម្មការបណ្ឌិតសភាទទួលបន្ទុកអនុម័តពីច្បាប់នៅទីស្តីការគណៈរដ្ឋមន្ត្រីផងដែរជាខ្ញុំមានសំណួរមួយចំនួនជុំវិញការកាន់កាប់ដីដែលមានបានខ្ញុំចង់លើកឧទាហរណ៍ផ្ទាល់តាមនងថាបើខ្ញុំកាន់កាប់ដីមួយកន្លែងតាំងពីឆ្នាំ1979មកប៉ុន្តែខ្ញុំមិនមានបានកម្មសិទ្ធិលើដីនឹងទេតើខ្ញុំមានសិទ្ធិជាអ្វីនៅលើដីនឹងតើខ្ញុំជាម្ចាស់កម្មសិទ្ធិឬក៏មិនមែនទេ
បាទចំពោះសំណួរនេះគឺច្បាប់យើងទទួលស្គាល់ថាប្រជាពលរដ្ឋទាំងឡាយណាដែលមិនទាន់មានបានកម្មសិទ្ធិដីធ្លីរបស់ខ្លួនមិនទាន់បានចុះបញ្ជីដីធ្លីទេគាត់មានសិទ្ធិត្រឹមតែជាភុគីបានន័យថាជាអ្នកដែលកាន់កាប់ស្របច្បាប់ដែលច្បាប់ទទួលស្គាល់បាទនៅក្នុងឋានៈខ្ញុំជាភុគីហ្នឹងតើខ្ញុំមានសិទ្ធិធ្វើអ្វីខ្លះលើដីហ្នឹងតើខ្ញុំអាចដាំដុះប្រើប្រាស់ជួប្រវាស់លក់ឬក៏ចែកបន្តទៅឲ្យកូនចៅដែរឬទេបាទបើនិយាយអំពីសមាសធាតុនៃសិទ្ធិភោគៈហ្នឹងគឺភោគីម្នាក់ៗមានសិទ្ធិដូចជាកម្មសិទ្ធិករដែរមានអ្នកគាត់អាចប្រើប្រាស់គាត់អាចដាំដុះគាត់អាចយកទៅជួលឬក៏យកទៅប្រចាំឬក៏យកទៅប្រវាស់ឲ្យគេបានថាប្រើប្រាស់អាស្រ័យផលនឹងអាចចាត់ចែងមានអ្នកគាត់អាចផ្ទេរសិទ្ធិឲ្យគេបានដែរច្បាប់របស់យើងកំណត់ថាភោគៈហ្នឹងបង្កើតបានទៅជាសិទ្ធិធម្មដឹកលើអចលនវត្ថុដែលអាចធ្វើជាកម្មវត្ថុនៃកិច្ចការជំនួយបានមានន័យថាគាត់អាចធ្វើដូចជាកម្មសិទ្ធិករដែរបាទចុះមានន័យថាបើទោះបីជាខ្ញុំអត់មែនជាកម្មសិទ្ធិករក៏ដោយក៏ខ្ញុំអាចលក់ឬក៏ចែកបន្តទៅឲ្យកូនចៅខ្ញុំបានដូចគ្នាដែរបាទគឺត្រឹមត្រូវបាទបាទចុះឧបមាថាបើសិនជាខ្ញុំចែកបន្តទៅឲ្យកូនឬក៏ខ្ញុំលក់ទៅឲ្យនរណាម្នាក់ភិក្ខុដែលទទួលដីបន្តពីខ្ញុំទៅហ្នឹងតើតើទទួលជាភូគីតដែរឬក៏ជាម្ចាស់កម្មសិទ្ធិបាទគឺអ្នកដែលទទួលសិទ្ធិបន្តពីភូគីហ្នឹងគឺគាត់ទទួលបានត្រឹមតែជាសិទ្ធិភូគៈទេអានន័យថាมันអាចផ្ដល់ឲ្យលើសពីអ្វីដែលអ្នកគេទទួលមាននោះទេបាទដោយសារមើលទៅឃើញថាស្តីងគ្នាពេលខ្ញុំចង់សួរបច្ចៈមួយម៉ាត់បន្តិចថាតើមានកន្លែងណាដែលខុសគ្នារវាងម្ចាស់កម្មសិទ្ធិនិងភូគីហ្នឹងបាទតកតងជាមួយបញ្ហានេះគឺសិទ្ធិភោគៈហើយនិងសិទ្ធិកម្មសិទ្ធិបើនិយាយអំពីវិសាលភាពនៃសិទ្ធិបែបទំហំនៃសិទ្ធិហ្នឹងគឺប្រហែលគ្នាទេប៉ុន្តែសំខាន់គឺស្ថិតនៅត្រង់ការគាំពៀននៃច្បាប់ច្បាប់របស់យើងគឺយើងទទួលស្គាល់ការពៀពេញលិញចំពោះសិទ្ធិកម្មសិទ្ធិតែចំណែកឯសិទ្ធិភោគៈហ្នឹងគឺស្ថិតនៅក្នុងការពិចារណាមានន័យថាអាចនឹងមានការជំទាស់ទៅថ្ងៃមុខបើសិនជាមានករណីវិវាទកើតឡើងមានករណីមានការតវ៉ាទាមទារហ្នឹងគឺជាប្រភពមួយនៃចំណងដែលមានន័យថាជាសិទ្ធិមួយដែលមិនទាន់អាចឆ្លាក់ជាសិទ្ធិដែលមានលក្ខណៈជាបណ្ដោះអាសន្នហើយដែលរងចាំធ្វើការទទួលយកសិទ្ធិកម្មសិទ្ធិជាស្ថានភាពទៅថ្ងៃមុខក្រោយពីមានការចុះបញ្ជីដីធ្លីនោះមកបាទអញ្ចឹងនៅពេលដែលខ្ញុំកាន់កាប់ដីដោយស្របច្បាប់យូរមកហើយអញ្ចឹងតើខ្ញុំអាចទទួលបានសិទ្ធិជាកម្មសិទ្ធិនៅលើដីនឹងដែរទេហើយបើសិនជាបានតើខ្ញុំត្រូវបំពេញនៅលក្ខខណ្ឌអ្វីខ្លះទៅបាទចំពោះភោគីគឺច្បាប់យើងកំណត់ថាតើតើភោគៈរបស់គាត់មានលក្ខណៈត្រឹមត្រូវតាមច្បាប់ទើបអាចទទួលបាននៅសិទ្ធិកម្មសិទ្ធិបានហើយលក្ខខណ្ឌនៃភោគៈស្របច្បាប់នេះគឺចាំបាច់មានលក្ខខណ្ឌ5យ៉ាងគឺភោគៈនឹងត្រូវតែមានលក្ខណៈសុចរិតណាមានលក្ខណៈវិហិង្សាមិនមានការប្រើអំពើហិង្សាមានតែពេលយកចូលកាន់កាប់នឹងហើយមានលក្ខណៈពិតប្រាកដបានថាគាត់ជាអ្នកកាន់កាប់ពិតប្រាកដត្រឹមត្រូវមិនមែនកាន់កាប់ក្នុងឋានៈជាអ្នកយាមដីឲ្យគេឬក៏យាមចំការឲ្យគេទេគាត់កាន់កាប់ក្នុងឋានៈជាម្ចាស់ហើយអាចដឹងឮជាសាធារណៈនឹងជុំម្ចាស់គឺមានលក្ខណៈជាបន្តបន្ទាប់ដែលមានការអាខានមានថាគាត់នៅបន្តកាន់កាប់ជាតារាព្រៀងមករហូតមកដល់បច្ចុប្បន្នដោយមិនបានលះបង់ដីទុកចោលឲ្យឃ្លាតរយៈពេលមួយចន្លោះដែលធំធេងនោះទេបាទដែលខ្ញុំកាន់កាប់ជាប់លាប់ដោយស្រុកច្បាប់បំពេញតាមលក្ខខណ្ឌប្រមាណខ្លួននឹងថាតើមានរយៈពេលប្រមាណដែលខ្ញុំអាចខ្លាទៅជាម្ចាស់កម្មសិទ្ធិច្បាប់របស់យើងកំណត់ថាភោគៈត្រូវតែបំពេញលក្ខខណ្ឌទាំង5យ៉ាងហ្នឹងក្នុងរយៈពេល5ឆ្នាំជាប់គ្នាហើយកម្មវត្ថុនៃភោគៈមានដីដែលគាត់កាន់កាប់នឹងត្រូវតែស្ថិតនៅជាដីដែលជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋឧបមាថាមានប្រជាពលរដ្ឋខ្លះឬក៏មន្ត្រីរាជការខ្លះគាត់ទៅកាន់កាប់នៅស្នាក់នៅក្នុងទីតាំងដីរបស់សាលារៀនឬក៏ដីមន្ទីរដែលគាត់កាន់កាប់តាំងពីក្រោយឆ្នាំ9មករហូតមកនេះគាត់អ្នកខ្លះគាត់ចង់ទាមទារបានកម្មសិទ្ធិលើដីនឹងដែរប៉ុន្តែច្បាប់យើងមិនអនុញ្ញាតទេដីនឹងចាត់ទុកថាជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដែលមិនអាចធ្វើកម្មសិទ្ធិបានទេ
អញ្ចឹងកាន់កាប់ហ្នឹងសម្រាប់ឯកជនបាទអញ្ចឹងកាន់កាប់ហ្នឹង5ឆ្នាំហ្នឹងបំពេញតាមលក្ខខណ្ឌហ្នឹងហើយក៏ដោយក៏តន់តែការកាន់កាប់ហ្នឹងមិនមែនជាការកាន់កាប់ទៅលើដីរបស់រដ្ឋទៀតបាទអត់មិនមែនជាដីដែលចូលក្នុងចំណាត់ថ្នាក់ជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋបាទជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋបាទបាទមួយទៀតថាតើក្នុងរយៈពេលខ្ញុំបំពេញតាមលក្ខខណ្ឌហ្នឹងហើយរយៈពេលខ្ញុំកាន់កាប់មកហ្នឹងក៏5ឆ្នាំហើយដែរតើខ្ញុំបានទទួលសិទ្ធិជាម្ចាស់កម្មសិទ្ធិលើដីហ្នឹងជាស្វ័យប្រវត្តិឬក៏ខ្ញុំត្រូវតែបំពេញនៅនីតិវិធីរដ្ឋបាលផ្សេងផ្សេងជាមុនសិនទើបខ្ញុំអាចបានសិទ្ធិជាម្ចាស់កម្មសិទ្ធិសិទ្ធិកម្មសិទ្ធិមិនអាចទទួលបានដោយស្វ័យប្រវត្តិទេមានន័យថាភូកីដែលកាន់កាប់នៅលើដីធ្លីរបស់ខ្លួនតាមលក្ខខណ្ឌស្របច្បាប់ហើយចាំបាច់ត្រូវតែចុះបញ្ជីកម្មសិទ្ធិសិនទើបអាចទទួលបាននៅសិទ្ធិជាម្ចាស់កម្មសិទ្ធិលើដីធ្លីរបស់ខ្លួនបាទនៅពេលដែលយើងកាន់កាប់ជាភូគីនៅឡើយមិនទាន់ក្លាយជាម្ចាស់កម្មសិទ្ធិមានប័ណ្ណអ្វីជាសម្គាល់ថាខ្ញុំជាភូគីទោះបីតែមិនមែនជាបានកម្មសិទ្ធិក៏ដោយតែមានប្រភេទប័ណ្ណបែបហ្នឹងដែរទេនៅក្នុងការអនុវត្តជាក់ស្ដែងតកតងជាមួយបញ្ហាហ្នឹងកន្លងមកមុនជាប់ភូបាលឆ្នាំ2001ជួយធរមានក៏យើងមានក្រោយជាប់ភូបាលឆ្នាំ2001ជួយធរមានក៏យើងមានគេឲ្យឈ្មោះថាប័ណ្ណសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុច្បាប់ភូមិបាលឆ្នាំ2001នេះបានកំណត់ថាក្នុងពេលដែលរោងចក្របង្កើតកសាងសិទ្ធិគោលជីដីធ្លីប្លង់សុយដីឡើងវិញគឺរដ្ឋបាលសុយដីមានសិទ្ធិចេញបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុចំពោះភូកៈដែលកំពុងតែមានតាំងពីដើមរហូតមកប៉ុន្តែប័ណ្ណនេះខ្ញុំសូមបញ្ជាក់ថាមិនមែនជាប័ណ្ណកម្មសិទ្ធិទេគឺជាប័ណ្ណសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុដែលមានតម្លៃត្រឹមតែជាប័ណ្ណភូកៈដែលអាចធ្វើការជំទាស់វិញបាននៅពេលដែលមានការចុះបញ្ជីជាលក្ខណៈប្រព័ន្ធណាចឹងតើមានប័ណ្ណកម្មសិទ្ធិទៅជាកម្មសិទ្ធិស្ថាបពមិនអាចជំទាស់បានបាទចាំមកត្រូវតែមានប័ណ្ណកម្មសិទ្ធិដែលយើងច្បាប់យើងកំណត់ថាជាប័ណ្ណស្ថាបពមិនអាចជំទាស់តវ៉ាបានហើយប័ណ្ណកម្មសិទ្ធិហ្នឹងគឺច្បាប់កំណត់ថាចេញនៅពេលដែលមានការចុះបញ្ជីជាលក្ខណៈប្រព័ន្ធមួយទៀតដោយសារពីដើមដំបូងខ្ញុំបានឲ្យឧទាហរណ៍មកថាខ្ញុំកាន់កាប់ដីនឹងតាំងពីឆ្នាំ1979មកតែដោយសារមានច្បាប់ភូមិបាលដែលចូលជាធរមានកាលពីឆ្នាំ2001មិនអញ្ចឹងណាបាទអញ្ចឹងសួរថាតើបើសិនជាខ្ញុំមិនមែនកាន់កាប់ពីឆ្នាំ1979ទេក៏តែខ្ញុំទើបតែចូលកាន់កាប់នៅក្រោយឆ្នាំ2001តើតើខ្ញុំអាចចូលកាន់កាប់អញ្ចឹងធ្វើជាភូគីហើយចាំ5ឆ្នាំខ្លះជាម្ចាស់កម្មសិទ្ធិអញ្ចឹងបានឬក៏យ៉ាងម៉េចបាទត្រង់កន្លែងនេះគឺច្បាប់ភូមិបាលឆ្នាំ2001បានកំណត់ច្បាស់ណាស់ថានៅពេលដែលច្បាប់នឹងចូលធរមានគឺយើងបិទបញ្ចប់ការចូលកាន់កាប់ជាភូកៈលើដីធ្លីទាំងអស់ទោះជាទ្រព្យសម្បត្តិឯកជនឬក៏ទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋក៏ដោយគឺលែងមានតទៅទៀតហើយគឺដាច់ខាតអំណាចនេះមិនត្រឹមតែមិនអាចធ្វើលទ្ធកម្មកម្មសិទ្ធិតាមរយៈយន្តការនៃភូកៈបានទេគឺថាយ៉ាងទទួលនៅការប្រន់ទីតោតាមច្បាប់ទៀតទៅជាបរិបទក្រីក្រដែលគាត់ចង់បានដីធ្លីចាំបាច់ត្រូវដាក់ពាក្យសុំតាមរយៈយន្តការនៃសម្បត្តិដីសង្គមកិច្ចបាទបាទសូមអរគុណបណ្ឌិតហែលចម្រើននៅក្នុងនីតិយើងលើកក្រោយទៀតខ្ញុំនឹងព្យាយាមរកការឆ្លើយបំភ្លឺពីមន្ត្រីជំនាញជុំវិញនីតិវិធីចុះបញ្ជីដីធ្លីនិងការចេញបានកម្មសិទ្ធិក្រោយពីរបបខ្មែរក្រហមដួលរលំទៅរាល់ឯកសារកម្មសិទ្ធិលើដីធ្លីនៅទូទាំងប្រទេសត្រូវបាត់បង់ស្ទើរតែទាំងអស់ច្បាប់បានកំណត់លុបចោលរាល់របបកម្មសិទ្ធិទាំងអស់ដែលមានមុនឆ្នាំ1979ដើម្បីរៀបចំកសាងបញ្ជីដីធ្លីនិងចេញបានកម្មសិទ្ធិដីធ្លីនៅទូទាំងប្រទេសឡើងវិញច្បាប់បានកំណត់បង្កើននីតិវិធីពិសេសមួយគឺការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺជាការចុះបញ្ជីដីធ្លីដែលកើតចេញពីកំណត់ផ្ដួយផ្ដើមរបស់រដ្ឋាភិបាលដែលមិនចាំបាច់មានការស្នើសុំពីម្ចាស់ដីនោះឡើយរដ្ឋាភិបាលគឺជាអ្នកកំណត់ជ្រើសរើសភូមិឬឃុំណាមួយដែលត្រូវធ្វើការចុះបញ្ជីដីធ្លីលោកសសវណ្ណអគ្គនាយកសុរិយោដីនិងភូមិសាស្ត្រចុះបញ្ជីជាប្រព័ន្ធគឺជាការបញ្ជីដែលយើងធ្វើចាប់ផ្ដើមពីមួយភូមិម្ដងទៅមួយភូមិម្ដងទៅហើយយើងធ្វើទាំងអស់ក្បាលដីមួយភូមិនឹងបាទទាំងក្បាលដីរដ្ឋទាំងក្បាលដីឯកជនបាទពីក្បាលដីមួយទៅក្បាលដីមួយជាបន្តបន្ទាប់តែឯការប្រកាសតំបន់វិនិច្ឆ័យដោយស្រុកយើងមានរដ្ឋបាលឃុំច្បាស់លាស់យើងប្រកាសមួយឃុំបាទ
នីតិវិធីនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនេះត្រូវចែកចេញជា5ដំណាក់កាលសំខាន់សំខាន់ដោយចាប់ផ្ដើមពីការកំណត់យកតំបន់ណាមួយដើម្បីធ្វើការចុះបញ្ជីបាទដំណាក់កាលទី1គឺជាដំណាក់កាលត្រៀមរៀបចំដំណាក់កាលនេះមានការកំណត់តំបន់ធ្វើការវិនិច្ឆ័យបាទទីទូទៅការវិនិច្ឆ័យនេះយើងធ្វើមកឃុំបន្តមកទៀតគឺថាគឺត្រូវជួនដំណឹងបាទជួនដំណឹងដល់ប្រជាពលរដ្ឋទាំងអស់ថាអូគេចិត្តមកចុះបញ្ជីហើយបន្តមកជួនដំណឹងពីកិច្ចប្រជុំផ្សព្វផ្សាយបាទស្ដីអំពីដំណើរការនៃការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធហើយនៅក្នុងដំណើរការរៀបចំនេះគឺយើងបង្កើតគណៈកម្មការរដ្ឋបាលបាទនេះគឺថាសំខាន់ណាស់គណៈកម្មការនេះគណៈកម្មការនេះហើយដែលជួយដល់ដំណើរការនៃការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធតើគណៈកម្មការរដ្ឋបាលនឹងមានសមាជិកពីខណ្ឌណាខ្លះគណៈកម្មការរដ្ឋបាលគឺមានអភិបាលខេត្តរាជធានីជាប្រធានបន្ទាប់មកទៀតអភិបាលស្រុកជាសមាជិកប្រធានក្រុមវាលនឹងអ្នកចុះបញ្ជីខាងមន្ត្រីបច្ចេកទេសនឹងជាសមាជិកមេឃុំឬក្រុមប្រឹក្សាឃុំជាសមាជិកហើយគ្រប់មេភូមិទាំងអស់ជាសមាជិកបូករួមទាំងចាស់ព្រឹទ្ធាចារ្យពីររូបតែនៅក្នុងភូមិនឹងឯតចាស់ដែលលោកស្គាល់ពីប្រវត្តិដីប្រវត្តិអីច្បាស់នឹងគឺពីររូបជាសមាជិកទៀតបន្ទាប់ពីបង្កើតគណៈកម្មការរដ្ឋបាលហើយប្រកាសជូនដំណឹងដល់ប្រជាពលរដ្ឋរួចហើយដំណាក់កាលបន្ទាប់មកទៀតតើគេត្រូវធ្វើអ្វីខ្លះទៀតដំណាក់កាលទី2គឺជាដំណាក់កាលប្រតិបត្តិការបច្ចេកទេសដំណាក់កាលនេះគឺជាដំណាក់កាលចុះកំណត់ព្រំជាទូទៅគឺម្ចាស់ដីជាអ្នកកំណត់ព្រំជាមួយអ្នកជិតខាងគឺថាគាត់បង្ហាញព្រំគាត់ឲ្យបានយើងវាស់ហើយធ្វើដើម្បីកសាងប្លង់សូរិយដីនិងបញ្ជីឈ្មោះម្ចាស់ដីបាទក្នុងដំណាក់កាលនេះសំខាន់ណាស់បាទគឺម្ចាស់ដីដាច់ខាតត្រូវតែចូលរួមកំណត់ព្រំជាមួយអ្នកពាក់ព័ន្ធឲ្យបានច្បាស់ហើយបោះបង្គោលឲ្យបានច្បាស់បន្ទាប់មកបានឲ្យមន្ត្រីនឹងលោកចូលទៅវាស់នៅក្នុងដំណាក់កាលកសាងប្លង់សូរិយោដីហ្នឹងតើប្រជាពលរដ្ឋដែលជាម្ចាស់ដីហ្នឹងត្រូវត្រៀមឯកសារចាំបាច់នឹងអ្វីខ្លះម្ចាស់ដីត្រូវត្រៀមរៀបចំនៅឯកសារចាំបាច់មួយចំនួនសម្រាប់បម្រើឲ្យការចុះបញ្ជីបាទរួមមានសម្បត្តិកំណើតបាទកាតរបស់គាត់ឬពាក្យមួយទៀតគេហៅថាអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរសភៅគ្រួសារបាទសភៅឆ្នាក់នៅសម្បត្តិអាពាហ៍ពិពាហ៍ដាំរដកសាលក្រមពីតឡាការបាទមានលិខិតលក់ទិញឡាក់ហើយយើងស្នើសុំឲ្យគាត់ត្រៀមរៀបចំនៅបង្គោលព្រំរបស់គាត់ណាដើម្បីបោះបង្គោលកំណត់ព្រំផងដែរយើងបានឃើញពីដំណាក់កាលរួមមកហើយនៅក្នុងនីតិវិធីនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺដំណាក់កាលត្រៀមរៀបចំនិងដំណាក់កាលចុះវ៉ាវែងក្បាលដីតើដំណាក់កាលបន្តមកទៀតមានអ្វីខ្លះដំណាក់កាលទី3គឺជាដំណាក់កាលបិទផ្សាយជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យគឺថាមន្ត្រីដែលគាត់ប្រមូលបានទៅហើយនឹងគាត់អាចគូជាប្លង់សូរិយោដីបានហើយនឹងរៀបជាបញ្ជីឈ្មោះម្ចាស់ដីហើយមានរយៈពេល30ថ្ងៃដើម្បីទុកលទ្ធភាពឲ្យម្ចាស់ដីនិងអ្នកពាក់ព័ន្ធទាំងអស់មិនមែនតែក្នុងភូមិនឹងទេតែនៅពីក្រៅក៏បានដែរបាទគាត់មកធ្វើការពិនិត្យមើលផ្ទៀងផ្ទាត់បាទសុខផ្ទៀងផ្ទាត់និងផ្ទៀងផ្ទាត់អីខ្លះបាទដំបូងគាត់ទៅផ្ទៀងផ្ទាត់ឈ្មោះរបស់គាត់បាទស្ថានភាពគ្រួសារក្បាលដីទំហំដីរូបរាងដីបាទហើយជាពិសេសប្រភេទទ្រព្យបាទប្រភេទទ្រព្យសំខាន់ណាស់ទ្រព្យរួមប្តីប្រពន្ធឬក៏ទ្រព្យប្តីឬក៏ទ្រព្យប្រពន្ធដែលឡែកបាទហើយទាំងអស់នេះគឺបិទនៅលើក្តារខៀនបាទនៅលើប្លង់សូរិយដីនិងបញ្ជីឈ្មោះម្ចាស់ដីអានេះសំខាន់ណាស់ហើយតួនាទីរបស់ម្ចាស់ដីខ្ញុំសូមសង្កត់ធ្ងន់បន្តិចទៅចំណុចនេះបាទចំណុចនេះគឺជាចំណុចផ្លូវច្បាប់បើខាងណាផុតពី30ថ្ងៃនេះហើយគឺថាអត់តវ៉ាទៀតបានទេបាទបាទខ្ញុំសូមសួរបញ្ជាក់បន្តិចត្រង់ចំណុចតវ៉ាចំទាស់ហ្នឹងប្រសិនបើនៅក្នុងដំណាក់កាលនៃការកសាងប្លង់សូរិយោដីហ្នឹងកើតមានវិវាទជាពិសេសអាចមានវិវាទតាក់ទងទៅនឹងព្រំដីតើមានយន្តការដោះស្រាយវិវាទហ្នឹងនៅនឹងកន្លែងតែម្ដងឬក៏ភិក្ខុពាក់ព័ន្ធហ្នឹងចាំបាច់ត្រូវតែប្តឹងផ្ដាល់គ្នាទៅដល់តុលាការបាទសូមអរគុណណាសំណួរនេះល្អណាស់នៅពេលដែលកំណត់ព្រំជាទូទៅបើមានទំនាស់ឬក៏មានការតវ៉ាអីនោះ
គណៈកម្មការរដ្ឋបាលដែលខ្ញុំបានជម្រាបជូនពីខាងដើមទទួលនៅការប្តឹងតវ៉ាជំទាស់និងសម្របសម្រួលបានស្រុកយើងច្រើនតែសម្របសម្រួលហើយកិច្ចការនេះយើងសម្របសម្រួលបានច្រើនណាស់ក្នុងការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធនេះបាទក្នុងចំណោមមួយលានក្បាលដីនេះគឺថាទំនាស់តិចណាស់បើសិនជាលោកខ្ញុំជូនជាសិទ្ធិទៅលោកមិនចង់ជឿទេបាទទំនាស់ប្រហែលជាជាង 2,000 ក្បាលដីទេបាទក្នុងមួយលានក្បាលដីមានន័យថាក្នុង1000ដីមាន2ទៅ3ក្បាលដីទៀតដែលមានទំនាស់បាទសូមអញ្ជើញមានប្រសាសន៍ពីនីតិវិធីនៅក្នុងដំណាក់កាលបន្តមកទៀតបាទដំណាក់កាលទី4បាទមិនពាក់ព័ន្ធដល់ម្ចាស់ដីទេបាទនេះពាក់ព័ន្ធតែទៅនឹងវិស័យសាធារណៈដែលមានឈ្មោះថាដំណាក់កាលសម្រាប់លើឯកសារវិនិច្ឆ័យដែលឡែកក្នុងដំណាក់កាលទី5គឺដំណាក់កាលចុះបញ្ជីចែងបាននិងចែកបានជូនដល់ប្រជាពលរដ្ឋដែលជាម្ចាស់ដីបាទដំណាក់កាលនេះសូមអនុញ្ញាតជម្រាបជូនថាក្រោយទីឯកឧត្តមអបខេតដែលលោកមានប្រតិភូកម្មពីឯកឧត្តមទេសរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានចុះហត្ថលេខាទៅលើប្លង់សូរិយដីនិងបញ្ជីឈ្មោះម្ចាស់ដីហើយលោកប្រធានមន្ទីរដីនេះគឺគាត់ត្រូវធ្វើសភៅគោលបញ្ជីដីនៅពេលដែលមានសភៅគោលបញ្ជីហើយបានអនុញ្ញាតឲ្យគាត់អាចចេញបានចេញបានលោកចុះហត្ថលេខាលើបានហើយបានចែកជូនដល់ម្ចាស់ដីចំណុចនេះបាទពាក់ព័ន្ធទៅនឹងម្ចាស់ដីលោកមានភារកិច្ចចាំបាច់តែម្ដងបានគឺគាត់ត្រូវតែចូលរួមទទួលយកបានដោយផ្ទាល់ដៃព្រោះច្បាប់បានចែងមានតែម្ចាស់កម្មសិទ្ធិករទេដែលមានសិទ្ធិទទួលយកបានបាទគិតមកទល់ពេលនេះតើការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនឹងធ្វើបានប្រហែលជាប្រមាណភាគរយហើយនៅទូទាំងប្រទេសមកទល់រាល់ថ្ងៃនេះយើងប្រមូលបានទិន្នន័យ1,700,000ក្បាលដីហើយបានប្រហែលជា1,700,000ទៅ1,800,000ហើយបិទផ្សាយជាសាធារណៈដែលខ្ញុំបានជម្រាបជូនពីខាងលើអំបញ្ញមិញ30ថ្ងៃនោះប្រមាណ1,600,000ហើយយើងបានចែកបានដល់ដៃប្រជាពលរដ្ឋបាន1,300,000បាទហើយបើគិតជាភាគរយអាស្រ័យនឹងការវាយតម្លៃថាចំនួនក្បាលដីនៅប្រទេសកម្ពុជាមានប្រមាណតាមការវាយតម្លៃពីឆ្នាំ2001ក្បាលដីនៅប្រទេសកម្ពុជាមានប្រហែលជា600,000ក្បាលដីដូច្នេះយើងបានខ្ទង់ 20% ជាងហើយបាទគូបញ្ជាក់បន្ថែមជាចុងក្រោយថានៅពេលដែលការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធកំពុងតែដំណើរការការចុះបញ្ជីដាច់ដោយដុំទៅតាមការស្នើសុំរបស់ម្ចាស់ដីនៅតែអាចធ្វើទៅបានក្នុងពេលទន្ទឹមគ្នានេះបើទោះជាការចុះបញ្ជីលក្ខណៈជាប្រព័ន្ធនៅមិនទាន់បានចប់សព្វគ្រប់នៅទូទាំងប្រទេសក៏ដោយដោយដែលលោកអ្នកស្ដាប់បានជ្រាបរួចមកហើយនៅក្នុងកម្មវិធីយល់ដឹងអំពីច្បាប់លើកមុនថាការកាន់កាប់ដីធ្លីឬការកាន់កាប់អចលនវត្ថុជាទូទៅអាចមានទ្រង់ទ្រាយពីរជាការកាន់កាប់ក្នុងឋានៈជាភូគីឬក៏ការកាន់កាប់ក្នុងឋានៈជាម្ចាស់ដីឬកម្មសិទ្ធិករអ្នកកាន់កាប់ដីធ្លីទោះជាក្នុងរូបភាពណាមួយក៏ដោយជាម្ចាស់កម្មសិទ្ធិក៏ដោយគ្រាន់តែជាភូគីក៏ដោយសុទ្ធតែមានសិទ្ធិសម្បានកាន់កាប់ដើម្បីទុកជាភស្តុតាងផ្លូវច្បាប់បញ្ជាក់អំពីសិទ្ធិរបស់ខ្លួននៅលើដីនេះដោយការកាន់កាប់ដីធ្លីអាចធ្វើឡើងក្នុងរូបភាពពីរបានកាន់កាប់ក៏មានពីរប្រភេទដែរគឺបានភោគៈនិងបានកម្មសិទ្ធិសូមស្ដាប់ការពន្យល់របស់លោកសសវណ្ណជម្រាបជូនថាបានក្នុងការចុះបញ្ជីដំបូងមានពីរប្រភេទជាភោគៈនិងជាកម្មសិទ្ធិហើយបានភោគៈហ្នឹងយើងឲ្យឈ្មោះថាបានសម្គាល់សិទ្ធិកាន់កាប់ប្រាប់ប្រដីធ្លីអ្នកខ្លះគេហៅថាបានស្លាប់មន់វារូបវាដូចស្លាប់មន់ហ្នឹងនៅខ្លួនហ្នឹងស្ថានភាពហ្នឹងចេញដោយអតីតការិយាល័យសុយដីខេត្តក្រុងចាប់ពីឆ្នាំ1989ដល់ឆ្នាំ1995ការិយាល័យសុយដីហ្នឹងស្ថិតនៅក្រោមក្រសួងកសិកម្មហើយបានសម្គាល់សិទ្ធិមួយទៀតដែលជាបានភោគៈដែរគឺបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុដែលត្រូវចេញចាប់ពីឆ្នាំ1995រហូតដល់បច្ចុប្បន្នហើយបានកម្មសិទ្ធិដែលយើងឲ្យឈ្មោះថាវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុត្រូវបានចេញដោយអគ្គនាយកឋានសូរិយដីនិងភូមិសាស្ត្របាទអានេះនៅក្នុងក្រសួងរៀបចំដែនដីហើយបាទហើយយើងចេញបានសម្គាល់ម្ចាស់អចលនវត្ថុនេះគឺថាដោយគម្រោងរៀបចំដែនដីនិងរដ្ឋបាលអ៊ីតាលី
ចាប់តាំងពីឆ្នាំ2002រហូតមកដល់បច្ចុប្បន្នចំពោះបានភូកៈដើម្បីទទួលបានបាននឹងតើគេត្រូវសុំទៅខាងអាជ្ញាធរណាបាទដើម្បីបានបាននឹងគឺថាតាមរយៈការចុះបញ្ជីដំបូងដែលយើងឲ្យឈ្មោះថាការចុះបញ្ជីដាច់ដុំបាទភូកីស្រុកច្បាប់ត្រូវស្នើសុំការចុះបញ្ជីនឹងនៅការិយាល័យភូមិបាលស្រុកខណ្ឌក្រុងតាមរយៈលោកមេឃុំនិងចៅសង្កាត់ដែលក្បាលដីនោះតាំងនៅហើយតាមរយៈនេះលោកមេឃុំនិងចៅសង្កាត់លោកនឹងបញ្ជាក់អំពីក្បាលដីនិងម្ចាស់ដីទីមួយលោកបញ្ជាក់អំពីទីតាំងដីនោះនៅក្នុងឃុំរបស់គាត់ទេហើយមានព្រំបន្ទល់អ្នកណាខ្លះហើយបន្ទាប់មកទៀតលោកបញ្ជាក់អំពីប្រភពនឹងការបរិច្ឆេទនៃការកាន់កាប់ដីព្រមទាំងស្ថានភាពនិងប្រវត្តិដីនេះពាក់ព័ន្ធទៅនឹងអត្តសញ្ញាណដីពាក់ព័ន្ធទៅនឹងអត្តសញ្ញាណរបស់ម្ចាស់ដីគឺមេឃុំចៅសង្កាត់លោកត្រូវបញ្ជាក់អំពីឈ្មោះតាវតារបស់គាត់អត្រានគរដ្ឋានព្រមទាំងទីលំនៅបច្ចុប្បន្នរបស់ម្ចាស់ដីបាទហើយក្នុងករណីនេះសូមជម្រាបជូនផងដែរថាបើសិនម្ចាស់ដីនឹងគាត់នៅឃុំផ្សេងសង្កាត់ផ្សេងមិនមែននៅក្នុងដីនឹងតាំងនៅជាងការបញ្ជាក់អំពីអត្តសញ្ញាណមនុស្សនោះគឺមេឃុំចៅសង្កាត់ដែលគាត់ស្នាក់នៅនោះមិនមែននៅកន្លែងទីតាំងដីទេបាទដូច្នេះប្រសិនបើម្ចាស់ដីមានទីលំនៅនៅឃុំផ្សេងពីឃុំដែលដីតាំងនៅការបញ្ជាក់ត្រូវធ្វើឡើងដោយឃុំ2គឺឃុំដែលដីតាំងនៅត្រូវបញ្ជាក់អំពីអត្តសញ្ញាណនិងស្ថានភាពដីចំណែកឃុំដែលជាលំនៅរបស់ម្ចាស់ដីគឺជាអ្នកបញ្ជាក់អំពីអត្តសញ្ញាណរបស់ម្ចាស់ដីបន្ទាប់ពីទទួលបានការបញ្ជាក់ពីសំណាក់មេឃុំឬចៅសង្កាត់រួចរាល់ហើយដំណាក់កាលបន្ទាប់មកទៀតគឺការស្នើសុំទៅសាលាស្រុកខណ្ឌដែលដីតាំងនៅដើម្បីចាប់ផ្ដើមនីតិវិធីវាស់វែងកំណត់ព្រំដីមុននឹងបញ្ជូនសំណុំរឿងទៅឲ្យអាជ្ញាធរសុរិយោដីថ្នាក់ខេត្តក្រុងជាអ្នកពិនិត្យសម្រាប់ជាចុងក្រោយក្នុងការចេញបានហើយបន្ទាប់មកលោកអភិបាលស្រុកនឹងលោកត្រូវចេញសេចក្តីជូនដំណឹងស្តីអំពីការបរិច្ឆេទនៃការកំណត់ព្រំនិងវាស់វែងដីបាទហើយការជូនដំណឹងនឹងគឺថាគាត់ត្រូវជូនដំណឹងយ៉ាងតិច14ថ្ងៃមុននឹងគាត់ធ្វើការកំណត់ព្រំនិងវាស់វែងបានហើយជូនដំណឹងដល់បិទនៅនឹងទីតាំងដីនឹងមួយកន្លែងបិទនៅសាលាឃុំមួយកន្លែងបិទនៅសាលាស្រុកមួយកន្លែងដើម្បីឲ្យប្រជាពលរដ្ឋអ្នកពាក់ព័ន្ធនឹងផលប្រយោជន៍នឹងលោកបានដឹងបាទបន្ទាប់មកហើយបានខាងថៃសុរិយដីនឹងចុះទៅវាស់វែងចុះទៅកំណត់ព្រំជាមួយប្រជាពលរដ្ឋជាបរតលោកអ្នកកំណត់ខ្លួនឯងហើយមន្ត្រីយើងជាអ្នកវាស់វែងវាស់វែងហើយអីហើយបានមន្ត្រីសុរិយោដីនឹងគាត់ត្រូវរៀបចំឯកសារបិទសាយជាសាធារណៈតែក្នុងនោះរួមមានបាទឯកសារបិទសាយសាធារណៈនឹងវាមានផែនទីក្បាលដីគំនូសបង្ហាញទីតាំងដីនិងបញ្ជីឈ្មោះម្ចាស់ដីហើយដើម្បីបិទសាយបាននឹងគឺថាលោកអបាស្រុកលោកត្រូវធ្វើសេចក្តីជូនដំណឹងយ៉ាងហោច7ថ្ងៃប្រាប់ថាអ្នកគេចិត្តបិទផ្សាយហើយ7ថ្ងៃបានបិទផ្សាយជូនដំណឹងដូចលើកមុនហ្នឹងបាទបិទនៅទាំង3កន្លែងហ្នឹងបាទហើយបិទផ្សាយ30ថ្ងៃហើយសួរថាបិទផ្សាយដើម្បីអីបាទដើម្បីឲ្យអ្នកដតីដែលមានផលប្រយោជន៍ហ្នឹងលោកធ្វើការតវ៉ាបើមិនជាគ្មានការតវ៉ាទេក្នុងរយៈពេល30ថ្ងៃហ្នឹងផែនទីក្បាលដីហ្នឹងត្រូវគូសបញ្ចូលទៅក្នុងប្លង់សូរិយោដីដាច់តែដុំហ្នឹងហើយត្រូវធ្វើរបាយការណ៍បូកសរុបដាក់ជូនរដ្ឋបាលសុរិយោដីខេត្តនិងលោកអភិបាលខេត្តពិនិត្យនិងសម្រេចចុះបញ្ជីចុះបញ្ជីហើយបានលោកប្រធានមន្ទីរសុរិយោដីខេត្តនឹងលោកអាចចេញបានបានហើយលោកចុះអធិការលើកបានហើយចែកជូនដល់ប្រជាពលរដ្ឋដែលជាសមីស្នើសុំនោះនេះគឺជានីតិវិធីនៃការសំបានភូកៈការសំបានកម្មសិទ្ធិក៏មានដំណើរការប្រហាក់ប្រហែលគ្នាទៅនឹងការសំបានភូកៈដែរគ្រាន់តែខុសគ្នាត្រង់ចំណុចមួយប៉ុណ្ណោះគឺការគូប្លង់ដីសម្រាប់ដីដែលនឹងត្រូវចុះបញ្ជីជាកម្មសិទ្ធិការគូប្លង់ត្រូវមានលក្ខណៈលម្អិតជាងដីភូកៈបាទខុសគ្នាលើត្រង់ប៉ុណ្ណេះទេត្រង់ថាផែនទីក្បាលដីដែលទៅជាកម្មសិទ្ធិបានទោះតែមាននីយមកាអង់គ្លេសហៅថា coordinate បាទដោយផ្សារភ្ជាប់ទៅនឹងបណ្ដាញប្រតិភិវិធអង់គ្លេសហៅថា geodetic network បាទហើយកាន់កាប់
លើសពីរយៈពេល5ឆ្នាំដីនោះបាទបំពេញលក្ខខណ្ឌនឹងហើយគឺបានជាកម្មសិទ្ធិហើយជាសង្ខេបមកវិញដើម្បីទទួលបានបានកាន់កាប់ដីធ្លីទោះជាបានភុគៈឬក៏ជាបានកម្មសិទ្ធិក៏ដោយម្ចាស់ដីត្រូវដាក់ពាក្យសុំជាដំបូងទៅសាលាឃុំសង្កាត់ដីនោះតាំងនៅដើម្បីឲ្យមេឃុំឬចៅសង្កាត់ធ្វើការបញ្ជាក់អំពីអត្តសញ្ញាណនិងស្ថានភាពដីនិងអត្តសញ្ញាណរបស់ម្ចាស់ដីបន្ទាប់ពីទទួលបានការបញ្ជាក់ពីមេឃុំឬចៅសង្កាត់ហើយដំណាក់កាលទី2គឺការស្នើសុំទៅសាលាស្រុកឬសាលាខណ្ឌដែលជាអ្នកចាត់ចែងឲ្យមន្ត្រីការិយាល័យភូមិបាលស្រុកខណ្ឌចុះវាស់វែងនិងគូប្លង់ដីដោយមានការចូលរួមពីសំណាក់ម្ចាស់ដីនិងអ្នកពាក់ព័ន្ធទៅទៀតក្រោយពីបានវាស់វែងនិងគូប្លង់រួចរាល់ហើយសាលាស្រុកខណ្ឌត្រូវប្រកាសផ្សាយជាសាធារណៈនៅប្លង់ដីនេះដើម្បីឲ្យអ្នកដែលមានប្រយោជន៍ពាក់ព័ន្ធនឹងដីនេះអាចធ្វើការតវ៉ាជំទាស់បានប្រសិនបើផុតរយៈពេល30ថ្ងៃមិនមានការតវ៉ាណាមួយនោះទេអាជ្ញាធរថ្នាក់ខេត្តគឺជាអ្នកសម្រាប់ជាចុងក្រោយក្នុងការចុះបញ្ជីដីនិងចេញប័ណ្ណកាន់កាប់ឬប័ណ្ណកម្មសិទ្ធិទៅឲ្យម្ចាស់ដីដែលជាអ្នកស្នើសុំនីតិវិធីចុះបញ្ជីដីធ្លីបែបនេះគេឲ្យឈ្មោះថាជាការចុះបញ្ជីដាច់ដីដុំមានន័យថាចុះបញ្ជីនិងចេញប័ណ្ណទៅតាមការស្នើសុំរបស់ម្ចាស់ដីក៏ប៉ុន្តែដោយរបបកម្មសិទ្ធិចាស់មុនឆ្នាំ1979ត្រូវបានគេលុបចោលហើយដីភាគច្រើននៅទូទាំងប្រទេសត្រូវកាន់កាប់ដោយគ្មានប័ណ្ណកម្មសិទ្ធិដើម្បីធ្វើការចុះបញ្ជីដីធ្លីឡើងវិញនៅទូទាំងប្រទេសច្បាប់ភូមិបាលឆ្នាំ2001បានកំណត់បង្កើននីតិវិធីមួយទៀតគឺការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនេះគឺរដ្ឋាភិបាលជាអ្នកផ្ដួចផ្ដើមកំណត់ធ្វើការចុះបញ្ជីនៅក្នុងភូមិឬឃុំណាមួយជាទូទៅតែម្ដងដោយមិនចាំបាច់មានការស្នើសុំពីម្ចាស់ដីនោះទេបាទដើម្បីបានជាកម្មសិទ្ធិដែរមួយទៀតគឺការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធការចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធនេះអនុញ្ញាតជម្រាបជូនចេះគឺថាម្ចាស់ក្បាលដីមិនបាច់ស្នើសុំទេបាទគឺជាផែនការរបស់រដ្ឋដែលលោកយល់ថាការងារដីធ្លីជាការងាររបស់រដ្ឋអញ្ចឹងរដ្ឋបានយុទ្ធនាការធ្វើតែម្ដងអញ្ចឹងប្រជាជននឹងគឺថាលោកត្រូវតែអញ្ជើញចូលរួមសំខាន់គឺការអញ្ជើញចូលរួមបាទនៅក្នុងនីតិយើងលើក្រោយយើងនឹងត្រឡប់មកនិយាយអំពីនីតិវិធីនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនេះឡើងវិញនៅប្រទេសកម្ពុជាការចុះបញ្ជីដីធ្លីនៅមានការខ្វះចន្លោះច្រើនមានអ្នកខ្លះកាន់កាប់ដីធ្លីដោយគ្មានប័ណ្ណកម្មសិទ្ធិខ្លះក៏កាន់កាប់ដោយស្របច្បាប់ខ្លះក៏មិនស្របច្បាប់ភាពស្រពិចស្រពិលទាំងនេះអាចបង្កឲ្យមានវិវាទនៅក្នុងករណីមានការទិញលក់ដើម្បីជៀសវាងទិញប៉ះចំដីដែលមានជាប់បញ្ហាចម្រូងចម្រាសអ្នកទិញត្រូវតែមានការប្រយ័ត្នប្រយែងពិនិត្យមើលឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងឈានទៅចុះកិច្ចសន្យាបើតាមលោកមេធាវីប៊ុនយូឌីគេត្រូវពិនិត្យមើលជាបឋមអំពីប្រភេទនៃប័ណ្ណកាន់កាប់របស់ម្ចាស់ដីដើម្បីឲ្យដឹងថាតើគាត់ជាកម្មសិទ្ធិករឬក៏គ្រាន់តែជាអ្នកកាន់កាប់ស្របច្បាប់ដែលភាសាច្បាប់ហៅថាភូគីទេប្រសិនបើគាត់ជាកម្មសិទ្ធិករគាត់ត្រូវមានវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុដែលតាមភាសាសាមញ្ញគេតែងតែហៅថាប្លង់រឹងហើយប្រសិនបើម្ចាស់ដីមានត្រឹមតែវិញ្ញាបនបត្រសម្គាល់ការកាន់កាប់អចលនវត្ថុឬប្លង់ទុនម្ចាស់ដីនេះគ្រាន់តែជាអ្នកកាន់កាប់ដោយស្របច្បាប់ឬភូគីតែប៉ុណ្ណោះតាមផ្លូវច្បាប់ភូគីដែលមានត្រឹមតែប្លង់ទុននេះក៏មានសិទ្ធិលក់ដីរបស់គាត់ដែរក៏ប៉ុន្តែអ្នកទិញត្រូវតែមានការប្រយ័ត្នប្រយែងខ្ពស់ចំពោះដីប្រភេទនេះពីព្រោះថាវាអាចមានបញ្ហាស្មុគស្មាញច្រើនជាការទិញដីកម្មសិទ្ធិឬដីប្លង់រឹងទី1យើងត្រូវមើលថាតើឯកសារដែលពាក់ព័ន្ធប្រភេទដីនេះជាប្រភេទឯកសារអីបើសិនជារបៀបភូគៈមានលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រថាដោយគ្លីដូច្នេះបើសិនជាយើងធ្វើការទិញដីប្រភេទដីនោះគឺត្រូវមានការប្រយ័ត្នប្រយែងជាងប្រភេទដីនៃកម្មសិទ្ធិដោយសារថាវាជាលិខិតដែលទទួលស្គាល់ដោយអាជ្ញាធរមូលដ្ឋានតែប៉ុណ្ណឹងទេមិនមែនជារដ្ឋបាលសុរិយដីទេដូច្នេះយោបល់គឺយើងគួរតែពិនិត្យមើលលើប្រវត្តិដីថាតើលិខិតនោះវាមានប្រមាណដំណាក់ដំណរតៗគ្នានោះដើម្បីយើងអាចបញ្ជាក់ថាតើលិខិតនោះពិតជាចេញបានគ្រប់តាមលក្ខខណ្ឌទាំងអស់ប
បើសិនជាដីហ្នឹងជាដីកម្មសិទ្ធិគឺយើងអាចងាយមើលជាងព្រោះបានហ្នឹងយើងអាចមើលទៅយើងដឹងអំពីទំហំយើងដឹងពីម្ចាស់យើងអាចធ្វើការផ្ទៀងផ្ទាត់ជាមួយរដ្ឋបាលជួយដីក្រៅពីបានពិនិត្យឃើញច្បាស់លាស់អំពីប្រភេទនៃឯកសារកាន់កាប់ដីឃ្លីនេះហើយបើទោះជាដីនោះជាដីភោគៈឬក៏ជាដីកម្មសិទ្ធិក៏ដោយអ្នកទិញគួរតែពិនិត្យមើលចំណុចមួយចំនួនផ្សេងទៀតពីព្រោះថាការទិញដូរដីធ្លីឬអចលនវត្ថុបញ្ហាមិនមែនចោតតែទៅលើរឿងកម្មសិទ្ធិមួយនោះទេស្ថានភាពជុំវិញដីឬក៏បញ្ហាផ្សេងផ្សេងទៀតដែលអាចជាបន្ទុកជាប់នៅលើដីនោះក៏អាចបង្កជាបញ្ហាផងដែរទៅថ្ងៃក្រោយចំណុចដែលយើងព្យាយាមពិនិត្យមើលគឺថាតើដីនោះឬក៏អចលនវត្ថុនោះមានជាប់បន្ទុកណាមួយដែរឬទេបន្ទុកនោះគឺថាវាអាចជាការដាក់ធានាបញ្ចាំទៅលើអចលនវត្ថុនោះឬមានការជួលដីនោះឬមួយក៏ដីនោះជាកម្មវត្ថុនៃការហាមឃាត់ណាមួយតាមផ្លូវតុលាការទាំងអស់នោះគឺថាវាមានលក្ខណៈងាយស្រួលក្នុងការផ្ទៀងផ្ទាត់បើសិនជាដីនោះជាដីកម្មសិទ្ធិមិនមែនជាដីពុកៈបន្ទាប់មកទៀតយោបល់ខ្ញុំគឺថាក្នុងនាមជាអ្នកផ្ទិញយើងអាចជួយការពិនិត្យអំពីស្ថានភាពដីផងដែរដោយសារថានៅក្នុងប្រទេសកម្ពុជាយើងគឺថាចំនួនអ្នកជិតខាងហ្នឹងគឺអាចមានច្រើនបើសិនជាព្រំលំងមិនត្រូវបានកំណត់ដោយច្បាស់លាស់ចំពោះមុននឹងទិញដីឬក៏ចំណាំតុនោះយើងសង្កេតមើលឃើញថាមានលបងដែលបានកំណត់ព្រំច្បាស់លាស់ហើយយើងអាចសន្និដ្ឋានថាព្រំបន្ទល់អាចកំណត់ឲ្យត្រឹមត្រូវហើយបើពុំដូច្នេះទេគឺការកំណត់ព្រំដីត្រូវទៅឡើងដែលមានតំណាងពីអាជ្ញាធរសុយដីច្បាស់លាស់បន្ទាប់មកទៀតយើងត្រូវព្យាយាមស្ទាបស្ទង់ថាតើដីនោះអាចកាត់ជាចំណាយផ្លូវដែរឬអត់ដោយសារថាប្រទេសកម្ពុជាយើងឥឡូវវាចាប់ដើមអភិវឌ្ឍអញ្ចឹងមានពីខ្លះទៅការពង្រីកផ្លូវសាធារណៈទៅវាមានការប៉ះពាល់នឹងផ្លូវឯកម្ពុជាទាំងអស់នោះគឺយើងអាចដឹងដោយសារការស្ទេតសួរព័ត៌មានរបស់យើងជាដើមដូច្នេះបើសិនជាយើងទិញដីណាដែលវាជាកម្មវត្ថុនៃការហ្នឹងយើងត្រូវដឹងមុនថាចំណាយប្រមាណនឹងត្រូវកាត់ជាផ្លូវសាធារណៈក្រោយពីបានពិនិត្យផ្ទៀងផ្ទាត់ច្បាស់លាស់លើចំណុចទាំងនេះហើយឃើញច្បាស់ថាអចលនវត្ថុនេះអ្នកលក់មានសិទ្ធិកាន់កាប់ស្របច្បាប់ព្រំដីគឺមានការកំណត់ច្បាស់លាស់រួចរាល់ការជាប់ជំពាក់ចំពិននឹងការជួលបញ្ចាំឬក៏បន្ទប់ផ្សេងផ្សេងទៀតក៏គ្មានហើយក៏មិនចូលជាចំណាយផ្លូវដែលរដ្ឋត្រូវសាងសង់គឺដល់ពេលដែលគេត្រូវនិយាយអំពីការចុះកិច្ចសន្យានិយាយអំពីការចុះកិច្ចសន្យាអ្វីដែលគេត្រូវពិនិត្យមើលជាបឋមគឺអំពីសមត្ថភាពរបស់អ្នកចុះកិច្ចសន្យាភាគីម្ខាងម្ខាងត្រូវពិនិត្យមើលឲ្យបានច្បាស់លាស់ថាតើភាគីម្ខាងទៀតមានសិទ្ធិពេញលេញក្នុងការចុះហត្ថលេខាឬបដិសេធមេដៃលើកិច្ចសន្យានេះបានដែរឬទេក្នុងករណីនេះគឺយើងត្រូវព្រៀងទាត់ចំណុច2ទី1គឺថាតើអ្នកដែលទិញឬក៏អ្នកលក់នោះជារូបវ័នបុគ្គលឬក៏ជានីតិបុគ្គលតែបុគ្គលខ្ញុំចង់សម្ដៅថាជាក្រុមហ៊ុនជាដើមរូបវ័នបុគ្គលគឺយើងមើលទៀតថាតើជាទ្រព្យរួមឬក៏ជាទ្រព្យផ្ទាល់ខ្លួនក្នុងករណីជាក្រុមហ៊ុនជានីតិបុគ្គលយើងត្រូវធ្វើយ៉ាងណាឲ្យសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាពិបាលឬក៏ប្រជាពលរដ្ឋហ្នឹងគឺបានធ្វើច្បាស់លាស់ដើម្បីអនុញ្ញាតឲ្យលក់ហ្នឹងចំណុចទី2ទៀតគឺសញ្ជាតិខ្មែរជាពិសេសគឺសម្រាប់អ្នកទិញគឺត្រូវតែមានសញ្ជាតិខ្មែរការទិញដូរអចលនវត្ថុគឺជាកិច្ចសន្យាដែលមានលក្ខណៈពិសេសគូភាគីមិនអាចចុះហត្ថលេខាតាមទម្រង់ជាលិខិតឯកជនបាននោះទេដើម្បីឲ្យកិច្ចសន្យាមានសុពលភាពពេញលេញតាមផ្លូវច្បាប់កិច្ចសន្យាទិញដូរអចលនវត្ថុត្រូវតែធ្វើឡើងនៅក្នុងទម្រង់ជាលិខិតយថាភូតដោយគោរពតាមទម្រង់និងនីតិវិធីដែលកំណត់ដោយច្បាប់ពោលគឺកិច្ចសន្យាត្រូវធ្វើជាលិលាអក្សរនិងមានការទទួលដឹងឮពីអាជ្ញាធរមានសមត្ថកិច្ចម្យ៉ាងទៀតប្រសិនបើការទិញដូរនេះធ្វើឡើងលើដីកម្មសិទ្ធិមានន័យថាអ្នកលក់គឺជាកម្មសិទ្ធិករកាន់ប្លង់រឹងក្រោយពីបានចុះកិច្ចសន្យាហើយគេត្រូវទៅចុះបញ្ជីនៅអាជ្ញាធរសុរិយោដីជាបន្តទៀតដើម្បីឲ្យការផ្ទេរកម្មសិទ្ធិពីអ្នកលក់ទៅអ្នកទិញអាចយកជាការបានបើសិនជាដីនេះជាដីកម្មសិទ្ធិមានន័យថាដីប្លង់រឹងការផ្ទេរកម្មសិទ្ធិហ្នឹងគឺធ្វើដោយលិខិតយថាភូតគឺមានទម្រង់មួយដែលរដ្ឋបាលសុរិយោដីគេដាក់ឲ្យយើងប្រើប្រាស់
គេហៅថាលិខិតលក់ផ្ដាច់នោះហើយនៅក្នុងលិខិតលក់ផ្ដាច់ហ្នឹងនីតិវិធីរបស់គេគឺអ្នកទិញអ្នកលក់ហើយតែគេតម្រូវឲ្យមានសាក្សីម្នាក់មួយផងនោះព្រឹទ្ធលេខដៃបញ្ជាក់អំពីការយល់ព្រមរបស់ខ្លួនហ្នឹងទៅលើការទិញលក់ហ្នឹងបន្ទាប់ពីហ្នឹងមកហើយគឺអាជ្ញាធរស្រុកធ្វើការដឹងឮអំពីការផ្ទេរកម្មសិទ្ធិនោះបន្ទាប់មកទៀតកាយឡ័យជួយដល់ដីកម្រិតស្រុកគាត់ធ្វើការបញ្ជាក់អំពីភាពត្រឹមត្រូវនៃការផ្ទេរនោះរួចហើយមកគាត់ផ្ទេរសំណុំឯកសារនោះមកដល់មន្ទីរសុយដីកម្រិតខេត្តបន្ទាប់ពីបានពិនិត្យមើលឃើញថានីតិវិធីនឹងត្រឹមត្រូវហើយអាជ្ញាធរនឹងតម្រូវឲ្យមានការបង់ពន្ធទៅលើការផ្ទេរនោះការបង់ពន្ធនោះបច្ចុប្បន្នគឺអត្រា 4% នៃតម្លៃរបស់ដីអចលនវត្ថុនោះបន្ទាប់ពីយើងធ្វើការបង់ពន្ធហើយខាងពន្ធដារខេត្តគេនឹងចេញជាបង្កាន់ដៃមួយដែលបញ្ជាក់ពីការបង់ពន្ធនោះទើបយើងយកប្រកាន់ដៃនឹងទៅបង្ក្រប់នីតិវិធីនៅមុខអាជ្ញាធរសុយដីដែលបន្ទាប់ពីបានឯកសារនោះអាជ្ញាធរសុយដីគាត់នឹងចារនៅលើប័ណ្ណកម្មសិទ្ធិនឹងដាក់ថាអ្នកទិញខ្លាយទៅជាម្ចាស់ចាប់ពីពេលនោះទៅហើយដូចខ្ញុំជម្រាបនឹងគឺថាបើសិនជាដីនឹងនៅមានជាប់បន្ទុកមុននឹងពេលដែលគាត់ផ្ទេរនឹងគឺខាងសុយដីគាត់នឹងតម្រូវឲ្យមានការដោះបន្ទុកហ្នឹងសិនហើយឧទាហរណ៍បើសិនជាដីនឹងត្រូវបានជាប់ដាក់ធានាមិនចាំអញ្ចឹងគឺគាត់ឲ្យយើងដោះបន្ទុកហ្នឹងសិនមិនគាត់ធ្វើការផ្ទេរកម្មសិទ្ធិនឹងអបដានីតិវិធីនេះគឺតាក់ទងទៅនឹងការទិញដូរដីកម្មសិទ្ធិឬដីប្លង់រឹងផ្ទុយទៅវិញប្រសិនបើការទិញដូរនេះធ្វើឡើងលើដីភោគៈមានន័យថាម្ចាស់ដីមានត្រឹមតែប្លង់ទុនកិច្ចសន្យាធ្វើឡើងដោយតម្រូវឲ្យមានការដឹងឮត្រឹមតែអាជ្ញាធរដែនដីតែប៉ុណ្ណោះដោយមិនចាំបាច់ទៅធ្វើការចុះបញ្ជីផ្ទេរកម្មសិទ្ធិនៅអាជ្ញាធរសុរិយោដីដូចក្នុងករណីដីកម្មសិទ្ធិនោះទេបើប្រសិនជាប្រភេទជាភោគៈគឺអត់មានការចុះបញ្ជីនៅចំពោះមុខសុរិយោដីទេពីពូហេតុអីពួកដីនឹងវាអត់ទាន់ចុះបញ្ជីនៅក្នុងប្រព័ន្ធរដ្ឋបាលសុយដីអញ្ចឹងក្នុងករណីហ្នឹងគឺយើងធ្វើក្រោមពាក្យមកគេថាលិខិតផ្ទេរសិទ្ធិគ្រប់គ្រងប្រើប្រាស់ដីឃីហើយលិខិតហ្នឹងការអនុវត្តបច្ចុប្បន្នគឺតម្រូវឲ្យមានការដឹងឮអំពីអាជ្ញាធរដែនដីហើយអាជ្ញាធរដែនដីហ្នឹងនៅក្នុងតំបន់ខ្លះគាត់ធ្វើត្រឹមតែកម្រិតសង្កាត់ឬក៏ឃុំក៏ប៉ុន្តែនៅតំបន់ខ្លះទៀតគាត់ធ្វើពីសង្កាត់ឃុំហើយដល់កម្រិតខណ្ឌស្រុកទៀតជាទម្លាប់ឲ្យគាត់យកប្រើប្រាស់បានអញ្ចឹងក្នុងករណីនេះបើគេយើងអាចធ្វើការដឹងឮនៃការផ្ទេរហ្នឹងដល់កម្រិតខ្ពស់បំផុតដែលយើងអាចធ្វើទៅបានដល់នឹងវាល្អពីពួកអាជ្ញាធរគាត់ដឹងឮសូមអរគុណចំពោះលោកប៊ុនយូឌីដែលបានធ្វើការពន្យល់បំភ្លឺអំពីបញ្ហានេះខ្ញុំសូមបញ្ជាក់ថាលោកប៊ុនយូឌីគឺជាមេធាវីនៅការិយាល័យមេធាវី1នៅទីក្រុងភ្នំពេញឈ្មោះថាប៊ុននិងសហការីThank you.